ីលោកអ្នកនាងមនស្ដាវត្ថុខ្មែរពិភពលោកជាទីគោរពរាប់អានថ្ងៃនេះអ្នកខ្ញុំសូមជូនកម្មវិធីផ្សាយរបស់វត្ថុខ្មែរពិភពលោកសម្រាប់ថ្ងៃអាទិត្យ4កើតខែផល្គុនឆ្នាំរកាដល់ពុស្សពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី18ខែកុម្ភៈគ្រិស្តសករាជ2018លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់ភាគបញ្ចប់បទសម្ភាសន៍របស់លោកថាច់ពីយ៉ានៅប្រទេសបារាំងនិងលោកហ៊ីណននៅប្រទេសបេសិកជជែកគ្នាស្ដីពីវិធីសាស្ត្រក្នុងការរំដោះទឹកដីខ្មែរចេញពីកណ្ដាប់ដៃប្រទេសវៀតណាមនិងចិនតាមដោយសេចក្តីថ្លែងរបស់លោកព្រំសានារ៉ាប្រធានក្រុមប្រឹក្សានៃអង្គការសម្ព័ន្ធខ្មែរអាមេរិកស្ដីពីដំណោះស្រាយបញ្ហានយោបាយនៅក្នុងប្រទេសកម្ពុជានាទីតន្ត្រីរៀបរៀងដោយអ្នកស្រីសិង្គិតចាពីប្រទេសបារាំងរួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនាទីសិភើខ្មែរគុកគ្មានអាកានិពន្ធដោយលោកកឹមមាសកោយអានជូនស្ដាប់ដោយលោកសានសវិតចាហើយជាបឋមនេះសូមអញ្ជើញស្ដាប់ភាគបញ្ចប់នៃបទសម្ភាសន៍រវាងលោកថាច់ពីយ៉ានៅប្រទេសបារាំងនិងលោកហ៊ីណនអតីតសកម្មជនគណៈបក្សសង្គ្រោះជាតិនៅប្រទេសបេសិកជជែកគ្នាស្ដីពីវិធីរំដោះប្រទេសកម្ពុជាចេញពីកណ្ដាប់ដៃចិននិងយួនដែលកំពុងតែបង្ហូរជនជាតិរបស់ខ្លួនចូលមករស់នៅក្នុងប្រទេសកម្ពុជាចាសូមអញ្ជើញស្ដាប់ដូចតទៅបើខ្មែរបែកបាក់ខ្មែរត្រូវក្លៀងគួរសារជ័យខ្មែរត្រូវកំដាបើខ្មែរបែកបាក់ខ្មែរយើងជាងបងដីមិនខាតខ្មែរមិនចាប់ជានិចម៉ែអើយកុំភ្លេចម៉ែប្រុងជានិចជានិចកុំឲ្យព្រួយបានបាទចំណុចទីណាទី3ដំណោះស្រាយទី3បាទហើយដើម្បីនឹងធ្វើបានជំឯកភាពនឹងលោកលមៀមសាសបែបនេះយើងត្រូវមានប្រព័ន្ធផ្សព្វផ្សាយត្រឹមត្រូវទេប្រព័ន្ធផ្សព្វផ្សាយនឹងយើងឃើញណាគណៈបកប្រជាជនកម្ពុជាយើងបង្កើតប្រើទាំងអស់តាំងពីទូរទស្សន៍តាំងពីវិទ្យុសម្បើមណាគ្រប់ធាតុលោកធាតុអាកាសចំណែកយើងត្រូវបង្កើតមួយដែរនៅខាងក្រៅលោកធាតុអាកាសមួយដែរទៅបាញ់ចូលទៅក្នុងបាទមិនយើងមានអ៊ីនធឺណិតបាទអ៊ីនធឺណិតដូចលោកវិសុខខ្មែរប្រភពលោកយើងហ្នឹងអាហ្នឹងយើងចំពោះអ្នកដែលមាន iPhone មាន iPad អីហ្នឹងយើងអាចបានចំពោះសុខស្រាយចំការសំខាន់គឺវិសុខត្រង់ស៊ីស្ទ័រហ្នឹងវិសុខត្រង់ស៊ីស្ទ័រដូច VOA អញ្ចឹងដូចអាសុខ RFE អញ្ចឹងឬក៏មួយអាសុខអសីសេរីយើងបាញ់ទៅខាងក្នុងឲ្យផ្សាយហើយបើថាតែងតាំងមកនៅដំឡើងនៅអីសុខបារាំងទៅមិនរួចទេខ្ញុំដឹងទៅមិនកើតទេបើថានៅអាមេរិកនៅកាណាដាអូស្ត្រាលីបានពួកបារាំងហ្នឹងលោកបារាំងហ្នឹងក៏ជាប់យូនតាក់គាត់ជាប់គាត់មិនងាយធ្វើបានទេខ្ញុំសូមបញ្ជាក់បើថ្ងៃធ្វើនៅអីបេលហ្សិកអីខ្ញុំមិនដឹងទេណាបាទបារាំងខ្ញុំហ៊ាននិយាយតែម្ដងគេថាមិនបានពីព្រោះអីបានមិនបានពីព្រោះមូលហេតុអញ្ចេះវាមានរោងចក្រ PSR រោងចក្រពើសូននៅអីសុកនៅកម្ពុជាក្រោមយើងហ្នឹងមានអូសុងខ្ញុំឃើញទៀតអូសុងនៅកម្ពុជាក្រោមដែរបាទហើយមានអាស៊ីតិកផងបរាំងទៅធ្វើការនឹងទៀតច្រើនណាស់បាទសង់ផ្ទះសង់អីគឺមកសង់វិអឺគឺក៏សង់ទឹកដីរបស់គេតែម្ដងទឹកដីគេសម័យនេះយើងទៅមើលទៅគេចំណាយខនធានមនុស្សសម្បើម3 4ចំនួនបាទ4 3ចំនួនឥឡូវយើងទៅអញ្ជើញទៅមើលចុះគេរីកចម្រើនសម្បើមពីធៀបនឹងទឹកដីខ្មែរយើងបាទខ្ញុំសូមមានបញ្ចប់ប៉ុណ្្នឹងទៀតបាទអញ្ចឹងដំណក់ស្រ័យទី4ហ្នឹងគឺយើងទៅបង្កើតវិទ្យុហ្នឹងយើងនឹងអាចបង្កើតនៅអូស្ត្រាលីនៅអាមេរិកឬនៅកាណាដាណាបាទពីអឺរ៉ុបយើងដូចលោកមានប្រកាសមិញដូច្នេះយើងនឹងអាចបង្កើតនៅនោះហើយលទ្ធផលដែលបានមកពីដំណោះស្រាយទាំង4ហ្នឹងអាណាយុនសម្រាប់ខ្មែរពេលហ្នឹងហើយដែល ICC ហើយ23ដុល្លារនឹងឆ្លោះតែវិញហើយមានការអនុវត្ត ICC ត្រឹមត្រូវត្រឹមត្រូវខ្ញុំជម្រាបថាគណៈបកសង្គ្រោះជាតិគឺគេរំលាយតែនៅលើกระดาษទេឲ្យខ្ញុំឲ្យអស់លោកអ្នកស្ដាប់ដែលខ្ញុំឲ្យដំណោះស្រាយនេះយល់ថាគណៈបកសង្គ្រោះជាតិខ្មែរគឺរំលាយតែលើกระดาษទេហើយចិត្តខ្លាំគឺនៅក្នុងមនុស្សខ្មែរនៅក្នុងនគរទាំងអស់គ្នាដូច្នេះតាគ្រប់គ្រង
ประเทศตะวันออกยืนในบกลตัวคณะปะสังกัดจีดขมายยืนนั่งไอ้สำหรับดักนอมประเทศตะวันออกนะตรงรู้ยืนปะปอลังบานคือยืนปึ้งเราเลยกำลังมูลฐานปุ่มคุ้มสอกหนึ่งออกโดยแต่ยมบานคือกึศกู้มาให้แต่ที่ทำมันน้อยบอกชนอดบางยืนมันบอกชนอดที่ปั้นดับใบมีจอกก็จะให้บางยืนบอกชนอดคุ้มสังกัดในบุญใครประมุ่ยที่ปั้นดับผมเปิลนี่หนึ่งให้แต่เพื่อออยคุ้นแซนแต่ผมรายยุ่นฮานอยหนึ่งดิบลุกโลหิตตะกี้นอมเคลียบังกัดฉบับรมลีรมลีปันแต่การรมลีเราบอกเนี่ยบัมรายุนฮานอยนี้รมลีจะเนื้อเลือกกระดาษตีไอ้คณะปะสุโรจิตเนื้อแต่รู้ระดับไอ้รู้ระดับหนึ่งร่วมหนึ่งร่วมจมูกยื่นตัวออกเนี่ยลำไปฟื้นปะไอ้กาลำหนักใจแต่งบุญแต่ยื่นบางยื่นดอกมันอีกมาต้มออกคนลงอย่างบ้าออกคนลงกับพิจิตรตอนที่มาออกคนปัญหาได้ลูกมีภาษาบำมันแบบคณะวิจิตรคณะยังตั้งมาภัยปรามใครได้ยังกำหนดมีภาษาบำมันไงนามุ้ยไงเศร้าหรือไงตึ๊ดตึ๊ดมองนามุ้ยมองดับปรามหรือมองดับปมมุ้ยตึ๊ดเงือบหลังให้เราแค่นามุ้ยตึ๊ดยังจุ่มให้กำหนดล้างต้องอ้อขี้นี้แทรกถ้าหุ่นแสนเตี๋ยบังสอเข่งจ๊อกคณะปะไปจีจนกัมพูชีอยู่บังการจิงจ๊อกจิงสมจังลำดองเป็นนั่นก็ท่าคือกำลังตีใบนั่งจังมาวะกำลังตีใบนั่งคือยูนนั่งคือสำหรับขมายบังเป็นหนึ่งเฮ้ยจีออกกะหล่อได้เก็บปลอมเปลี่ยนมาพิใบขายรับการสบู่ยอมมาอนุวัตลูกเป็ดจีจ่านอนที่เป็นหนึ่งเฮ้ยไอซีซียอมมาอนุวัตมาเป็นหนึ่งเฮ้ยยังเมื่อเคยให้สู้ท่านน่ะนะเนี่ยไม่ดักหน่อมยังทำไม่น่ะน้อมคือยืนตั้งอ้อขี้นี่สมมติเจ็บมองเตี้ยยืนตั้งอ้อขี้นี่นั่งรีบจ้อมเท่าตั้งอ้อขี้นี่มาทั่วไปก็ได้กรณียืนนี่เย่ถ้ายืนก็นี่เย่ถ้าเรื่องท่านเพียบโยบายสับไทยคือเรื่องขมายหนึ่งยุ่นก็ปนนั้นก็ยืนร่วมจำนายมวยได้มาจีมาจัดตึกได้ยืนมวยได้ยืนทั่วยืนจำนายกรุ๊ปเปวเลียตั้งอ้อกรุ๊ปจีบดเชียมไอตั้งอ้อดับใบกาเปียมือร้อยแปดสมุยป้อนโซนร้อยสามสปรัมกิโลเมตรกันเลยไอ้กุ้งวงพัทเทจิตเกกาตัวใบอ้อเหมือนลึกประมาณก็ได้ยืนเตะเตี้ยมตีไอ้ข้างตะบานกาปีอัตตะบานนะให้มันย่างกระดาษยืนหลุมลงตะบานให้การสับผมบุญชั้นกองร้าก่อนเลี้ยจนในสมัยเดิมเมาเนื้อเกาะกันเนื้อตามเนื้อไอ้กุ้งพุ่งแพ้นะมาเสียนุใส่นั้นเอานั้นก่อนเลี้ยเด็ดยังโดมาทำไมยืนต้องอ้อขี้นั้นเป็นนะยังเราเนี่ยเด็กสนาหายจิตเคยไงเป็นนั้นเคยไงเมื่อดับนอมยังเคยเนี่ยสายจิตเกินไปนั่งให้ได้ยังคือช่องกัดการหลบบ้านนั่งให้บังเราเนี่ยสายจิตเคยเนี่ยบางครั้งน่ะยังนี่เย้ยังเหมือนทัวร์ตาหุ่ยเต้แต่เป็นดิจิตเป็นนั่งอ๋อขมายังตระหนักสามกี่ครีมแต่ก้าวกลางมาก้าวกลางยังมีชั้นเตะไปเจ้าชะบ้ามัดนั่งสตรีเป็นดิจิตเรื่องขมายหนึ่งยุ่นมาเรื่องชุมานประกันจมรีบจูนบ้ามันจังลูกพระจิจายังไปอย่างตีมุ้ยปะดักน้อมคือปะระบายุ่นหมดการตีปียุ่นโจไปจำนวนบุญจำนวนให้ตีใบสถานเพียบสักไงอยู่ใบกึ่งอยู่ใบจังจังเหมือนชนะชนะเด่นกึ่งอยู่ใบจังจังคือขมายืนแตงตั้งอ๋อเอาแต่ไปเชื่ออ๋อเตรียอ๋อขมายพุทธเจ้าสกคือจังตั้งอ๋อมายุ่มใส่ว่าไงมาให้จันทิศสอดเคยนึกจันทร์ดักไอ้วายวันยืนตั้งไรทำไรยืนใส่สมบัติบักตึกถ้ารอดไงจำไหนไอ้ยุนที่กับปรีเชอร์ยังติดตั้งเป็นตั้งกระยุงยังมือจำอ๋อเดี๋ยวใช้ยังเหมือนบ้านนี่ยังได้ยังดังอ๋อแต่เฮ้ยจำไหนส้มแต่ฟื้นตะบิงรบลอกสายตะบิงไอ้ส้มเมตตากลุ่มเอาติดเตียนขณียังต่อติดชกตึกแต่รีเราบุษบายแต่ไม่เธอยังไม่แต่ไม่หลงดอกมีตะพุ่มกำเชียยังจิงปียุนหายนั้นจันไปกังยุนหันน้อยหนึ่งจันไปกังขนมอาณาเนี่ยกุมยุ้มแบบทำไมมาทำไมได้ชมตำมือเยอะเคยนะซาเตอร์รถไปเชียร์ทัพไตยกงโกจันไปกังติโยมาติโยอาโกบาลคือเจริญมาย่างสำคัญลำบับเฟ้ยแบตเตอรี่มาตัวแบตเตอรี่โทรศัพท์ตัวแบตเตอรี่ออดิเนเตอร์ให้ละฮอตตัวแบตเตอรี่สำหรับวัตถุอิเล็กทริกคือทางลานอากิสันีเตียฉันไม่เต้นเลยตึกขับยกตังต้นตังเป้าตื้อไม่ใช่สมัยนั้นเศรษฐกิจยังก็ดึกขึ้นอยู่เด้อ
chân cái kích thả rứa bị xây từ cái xây từ cái cana cái chia cái xây cái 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 hai nướng chấm pa tí pì chia bứt bạc cọt chừng mà nhầm hai cái tiếp luôn đôi chân này ní coi thay mà phải tổng buồn các đà thì phần nào cũng bày ní cứ cho cha bỏ cho nó đây cứ dừng chọc dừng chốc để dây chẳng ngọc cứ dừng vô đóng nọc trai chẳng buồn để những bàn thiết tạc nhầm mình nó cứt cú hay phơ ở bàn tầm đây hay xôm lúc cho tầm lọc à cọc để tiện sọ tha chanh bành cái này ai nâng cho lại ọc rồi lâu nâng nâng cân ấy thì lúc tần kì lúc nạ bạc rồi chiếc thăm ai dương nở lưu cà đà nâng này dương khá nâng à chanh bành cái này ai nâng pinh tới Facebook này nè thì ngay nâng tới cái dương tầm chục hay ca cho cha bỏ cho nó cũng có chúc này rồi vì đi mình chỉ chấm nén đó ở việc dương mình chấm nén đó cả đã xa nó át tắc nhàn việc mày như thế mà tổng học quân mà và học quân lục phật cha mà lưu miệt sa bà mình trầm trời dương prà hơi cho cha dương prà tăng phải chấm non chấm lại xì đủ lục sa bà mộc luận nổ dương cho cha hơi hay thay thay tiếc cái dương prà bà thọ cho cha tiếc hay mê bà thọ cho cha tiếc có rất chào sộc dương có phá biệt tham mình do khám ai là chỉ sợ tớ có mê nhẹ nhàng dây nó có chọc cục tiền mà dương phá hỏi tiền bỏ cháu dương có phá ở tờ hỏi là hốt tao bị chế phá khám ai cá bị hấp cháu tớ tiết nơi gần cuốn quân mình bàn nơi mình chọc tiền hay dương tớ bỏ cháu giang mấy lô bị chế trả vừa dương cho sao khám ai mình bỏ cháu để nà mà cháu là trong cánh lông hay dương tớ bỏ cháu đôi cháu nhầm xua tớ bình thả ta chân bề căng mình bỏ cháu tớ ta dương hà nói mình bỏ cháu tớ bà ta yun hà nội cổ rộp sạch tí bà sốc kê miên sạch tí chân bê căng miên sạch tí ở lấy lúc mưa mưa bà màn ngay những cái gió mong sai khi cổ rộp bên á nâng vẹn ngay nào nó vì chết chỉ rương mũi sầm rạp bao bình cháu sất tệ chỉ rương bao bình cháu khám ai dưỡng dương miên bọt tí sát đang ở thế hơi được trong bà cạn nà trong bát bàn bà kênh chủ biệt chút mang bánh chăng bưng yun cả dương bưng ở hời xiêm cả dương bưng ở hời dương mất cả phân ở hời dương phung chân bê trắng thì dương khơi nhỏ hỏi xong lại xin đủ bà chấm nay em đây trắng thì dương phung ở hỏi dương khơi pram sao mà khè sâu biết cái dương phung ở thời bà răng cái dương phung ở hơi bà răng là dương cay sắp bùn chấm chết bà sập quật dương thua ở hơi để chơi pê ní chieng pê nào đó dương trớ tập prau cầm lăng tham ai dương sai hai chết bất bạc bà sai hai chết bạc hãy cùng đi dây thá mình do tham ai nào sẽ trớ là mình mẽ đâu sâu bay về đây bà răng là chấm nay còn miên bà răng sát tôi cao italia đã lục prachicha non hi bà miền đây, phần đường gỗ lọt thế nữa, đường gỗ ở miền thật sơn thì phía chỗ mũi nâng Italia thế mà, được xây dựng những thời ban trái chăn trẻ ban trái cho ba mất nâng sạt lở, nãy chỉ mất bao dương là sạt lở, mà, tuy nên hai bàn dương chơi chụp nhà bàn, hay sông meta bao vùng chọn sông meta chốc tít tiến và thốc như dây tiệt tử, rồi khi một số máy đầm bấy phơ mất dương đo sái, sông cua miền tổ phun cam chia dương. Cái nạp bạc sông cửa chết khám ai mà mình mấy cái bạc sông cửa chết thế này sông người ta phải chết chẳng hay cái nạp bạc sông cửa chết khám ai mình mến cái nạp bạc phải chăng thế hay có mình mến chỉ cái nạp bạc chùm tua thế cứ cái nạp bạc sông cửa chết khám ai chùm này khăn nóng cứ cái nạp căn lầm này mình mến thế cứ cái nạp bạc dùn bà cái nạp bạc dùn mà cái nạp bạc chỉ là đất ngớm lúc ẩm nái chỉ là ảnh vật nó sông bị chết lại nâng cái nạp bạc biết bán đôi chất thay say chẳng chùm này ảnh nái chỉ là đào tàm thua ca tàm ăn quạt tạm nắng sông mình chẹt mình phải thay tiền bà làm như này tiếc chứ lục phật chia mình phải thay tiền coi chết mà mong đại hỡi rồi làm một cái chọc con này hỡi tôm ao con lục gia hay nắng sông ao con chụp nhạc đập nắng ao hay gia bà là muốn nắng chọc nhưng sông bà sông sừng khai tích ra để tha lục phật chia miền vị thiên cá buôn vàng tì muối cái tha cầm mà có cầm lăng cầm có tờ thơ bị cá chốc không bị dập bế buôn thay ta không một thay nứng chân bề căng dù là nói bị khát bầm ăn bị khát bầm ăn rồi liền nên tìm mùi tì pì để xong bị dập mà mình chết mà phải làm khác cứ phải cá đấy không bị dập bế buôn sập là chứ thế nữa mà
ណាហ៊ុនសាប់ដាគឺថាកុំចេញធ្វើការហើយនាំគ្នាគោះឈ្មោះទុំស្គរទៅបំបោតអីវាយទុំតាំងទៅដើម្បីឲ្យភ្នាក់ផ្អើពិភពលោកដំណងបាទហេតុអីបានខ្មែរមិនធ្វើធ្វើការសង្គមខ្មែរមិនធ្វើការបានលាក់អួរថាប្លុកគេដំណងរាំងស្ទះបាទចលនាសេដ្ឋកិច្ចទាំងទី2ទី3គឺក្រោកឡើងដូចមានប្រសាសន៍បំពេញហ្នឹងកំណត់ថ្ងៃណាមួយខែមួយណាមួយម៉ោងណាមួយទៅបាទហើយឆ្នាំទីក្នុងឆ្នាំ2018ហ្នឹងកុំឲ្យដល់ទៀតទេបាទកុំឲ្យយូរពេកព្រោះ38ឆ្នាំហើយហើយដើម្បីនឹងធ្វើទាំងនឹងបានតលតាយើងមានវិសុទ្ធ transistor ទី4មកនេះណាបាទទី4ត្រូវមានវិសុទ្ធ transistor បាញ់ចូលទៅសុខខ្មែរក្នុងមួយថ្ងៃ3ដងពីព្រឹកម្ដងថ្ងៃត្រង់ម្ដងហើយនឹងពេលល្ងាចម្ដងដូច្នេះយើងត្រូវមានបង្កើតគណៈកម្មការយើងខាងក្រៅនឹងជាគណៈកម្មការការពារបាទការពារវប្បធម៌គណៈបកសង្គ្រោះជាតិខ្មែរអញ្ចឹងទេណាដូច្នេះយើងមានមតិដែលខ្ញុំសូមសង្ខេបប៉ុណ្្នឹងទេណាបាទចំពោះវិទ្យុនឹងគឺអញ្ចឹងហើយយើងមានគណៈកម្មការគ្រប់ប្រទេសហ្នឹងដើម្បីរកថវិកាដើម្បីឧបត្ថម្ភឲ្យដំណើរការបាទដូច្នេះសូមអរគុណលោកពេទ្យាចារ្យឡនហ៊ីដែលបានប្រគេននឹងជម្រាបជូននៃជូនព្រះអង្គដែលឲ្យអស់លោកណាយកបានស្ដាប់រយៈពេលជិត1ម៉ោងនេះហើយក៏ដើម្បីយកទៅពិចារណាថែមទៀតទេណាថ្មីដើម្បីរក្សាគង់វង្សមាតុភូមិកម្ពុជាយើងបាទទោះបីក្នុងចំណាយប៉ុណ្ណាក៏ដោយគឺថាថ្មីឲ្យរក្សាគង់វង្សឲ្យបានទឹកដី 181,035 គីឡូម៉ែត្រការ៉េនិងកោះត្រល់យើងផងដោយបណ្ដាំរបស់លោកព្រះទីចាស៊ីនពេញសែអញ្ចឹងជាប្រធានជាអតីតប្រធានគណៈកម្មការព្រំដែនកម្ពុជាប្រចាំប្រទេសបារាំងនិងពិភពលោកដែលលោកបានចែកឋាននៅខែរួចហើយនឹងបាទអញ្ចឹងអរគុណណាលោកព្រះទីចាណោះទីទាំងអរសូមជំរាបលាលោកព្រះយ៉ាអរគុណបាទសូមបាទហើយខ្ញុំក៏សូមថ្លែងអរគុណដល់ជ្រាជ្រៅចំពោះបដៃគុណអស់លោកដែលបានតាមស្ដាប់ការសន្ទនារបស់យើងខ្ញុំទាំងលោកព្រះទីចាណោះទីនិងខ្ញុំបាទហើយសូមមេត្តាពិចារណាថែមទៀតសូមមេត្តាឈប់បាទឈប់សូមបង្វល់តែម្ដងសូមមេត្តាឈប់ពីទីនគ្នាខ្មែរទៅស្រូវវាមសុបាយដោះស្រាយយ៉ាងម៉េចដើម្បីរំដោះទឹកដីខ្មែរយើងចេញពីលំហយួនហាណូយហើយនឹងចិនប៉េកាំងនៅបច្ចុប្បន្ននេះសូមអរគុណខ្ញុំថតិយាវិសុខខ្មែរពិភពលោករៀបរៀងជូនព្រំសៅណារ៉ាប្រធានក្រុមប្រឹក្សាពិបាលនៃអង្គការសម្ព័ន្ធខ្មែរអាមេរិកឬហៅកាត់ថា CWA ស្ដីពីដំណោះស្រាយបញ្ហានយោបាយនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នដែលកំពុងដឹកនាំដោយលោកហ៊ុនសែននិងបកពួកនឹងតូចចិត្តខ្លាំងក្តុកក្តួលក្នុងចិត្តដោយឃើញសកម្មភាពខ្មែរយើងខ្លះនាំគ្នាលក់ស្រុកលក់ដីលក់ធ្លីលក់វត្តលក់ព្រៃប្រក្សាលក់រ៉ែលក់អីសពគ្រប់នៅស្រុកខ្មែរគេឲ្យពួកយួនមកបន់ស្រន់នៅបូកគោអស់លោកដឹងហើយគឺថាគេទិញទាំងអស់ទិញស្អីក៏បានចង់បានអីក៏យកបានថានៅស្រុកខ្មែរចុះគ្នាមនុស្សដែលវាមានការគៀបសង្កត់ចុះអ្នកនៅស្រុកអាមេរិកមិនក៏ធ្វើយ៉ាងដែរតើខ្ញុំចង់និយាយរឿងអីខ្ញុំចង់និយាយពីរឿងពុទ្ធសាសនារបស់យើងគឺសាសនាពុទ្ធសាសនាហីនយានយកប្រពុតដែលគួយបាត់ផ្នែកហ្នឹងគឺថាជាតំណាងរបស់យើងហើយសាសនាពួកយួនពួកចិនហ្នឹងគេហៅមហាយានហើយគេយកគង់សិរីហ្នឹងជាព្រះរបស់គេដូច្នេះហើយបានជាយើងត្រូវតែយល់ថាបើយើងធ្វើជាអ្នកកាន់ពុទ្ធសាសនារបៀបខ្មែរអ្នកដែលចូលមកធ្វើបុណ្យនៅវត្តជាមួយយើងត្រូវតែធ្វើតាមរបៀបយើងមិនមែនគេចូលមកធ្វើបុណ្យជាមួយយើងហើយគេធ្វើតាមសាសនាមហាយាននោះទេអស់លោកចៅអធិការខ្លះនៅវត្តមែនឡានេះមានមួយវត្តមែនឡានេះជិតវ៉ាស៊ីនតោនហ្នឹងខ្ញុំเคยគេមុនដំបូងគេយកលុយពួកយួនគេយកលុយមកឲ្យ1000 2000ទាំងទៅហើយគេសុំដាក់គួងសិលីមនៅក្នុងហ្នឹងហើយគេសុំចតឡាននៅក្នុងកន្លែងផាគីងរបស់យើងគឺថាគេយកយើងសាងវត្តអស់រាប់លានច្រើនលានគេយកនៅតែ1000 2000យកមកគេទិញយកដីយើងបានគេទិញយកវត្តយើងបាននាំគ្នាដាក់គង់សិលីមនឹងនៅក្នុងវត្តហើយនាំគ្នាឲ្យគេធ្វើតាមស្រេចចិត្ត
ពួកគេពួកដែលដាក់គូសិមណាកាលណាគេសូត្រធម៌គេបីបីណៃណៃនេះជួងពឹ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 ងវារំខានទី1វារំខានទី2វាអត់ទៅរបៀបហើយដូច្នេះហើយនៅវត្តអីកាលីហ្វ័រញ៉ាហ្នឹងក៏មានយ៉ាងតិចដល់6តែខ្ញុំដឹងខ្ញុំសូមបងប្អូនទាំងអស់គ្នាជួយធ្វើការកែសម្រួលយ៉ាងល្អម្ដេចឲ្យអស់លោកប្រធានវត្តចៅអធិការវត្តហើយនឹងអាចារ្យអ្នកកសាងវត្តទាំងអស់ហ្នឹងបើកសតិអារម្មណ៍របស់ខ្លួនហ្នឹងឲ្យបានជ្រៅជ្រះតែយើងធ្វើការអស់ហ្នឹងយើងចង់បានតែលុយហ្នឹងឬមួយក៏យើងត្រូវចេះថែរក្សាសម្បត្តិធម្មជាតិរបស់យើងសម្បត្តិរបស់ប្រជាពលរដ្ឋយើងមិនក៏យើងបណ្ដោយឲ្យគេធ្វើតាមស្រេចតែចិត្តយ៉ាងនេះណានេះជារឿងមួយអាក្រក់បំផុតដែលខ្មែរយើងមិនចេះស្រឡាញ់ជាតិមិនដឹងមកពីណាខ្ញុំក៏មិនយល់ហេតុដូចម្ដេចបានជាខ្មែរយើងមិនចេះស្រឡាញ់ជាតិតរសោះមិនដឹងស្អីទៅជាតិខ្មែរមិនអីស្អីជាតិជាសាសនាខ្មែរមិនដឹងស្អីទៅជារបបប្រពៃណីខ្មែរយើងនឹងគឺថារលែកដាក់អំបាននេះខ្ញុំមិនដឹងថាចង់ថាម៉េចទេពីព្រោះបើខ្មែរទាំងអស់គ្នានាំគ្នាធ្វើតែអញ្ចឹងវានឹងអស់ហើយស្រុកយើងអស់ពីស្រុកនៅខ្មែរនៅនោះហើយមកដល់ស្រុកអាមេរិកនេះក៏អស់ទៅទៀតខ្ញុំមានសេចក្តីតូចចិត្តខ្លាំងណាស់ហើយសូមឲ្យបងប្អូនទាំងអស់គ្នាជួយសើរឿងនឹងហើយជួយទៅពិនិត្យនៅក្នុងវត្តរបស់ខ្លួនវត្តណាដែលមានដាក់រោគគង់វត្តណាដែលមានដាក់គង់សេមនៅនឹងសូមឲ្យដកចេញបើប្រធានវត្តណាអាចារ្យអធិការណាអាចារ្យណាដែលមិនប្រលធ្វើសូមឲ្យដកពួកនឹងចេញអស់ទើបបានយើងថែរក្សាពុទ្ធសាសនារបស់យើងនៅបានគង់វង្សតទៅទៀតបន្តពីនេះទៅបញ្ហាដែលខ្ញុំបានធ្លាប់និយាយជាប់គ្នាជាច្រើនសប្តាហ៍មកហើយគឺបញ្ហាប្រទេសយើងយើងត្រូវការការដោះស្រាយខ្ញុំមិនចូលចិត្តនិយាយតែចំណោទទេខ្ញុំតែងតែនិយាយហើយខ្ញុំជូនដំណោះស្រាយដូចខ្ញុំបានជម្រាបហើយដំណោះស្រាយរបស់យើងវាមិនមានអីពិបាកទេបើយើងចង់ឈ្នះបរិបាករបស់យើងយើងត្រូវទប់ទល់ជាមួយកលៃណាដែលគេខ្សោយបើយើងធ្វើនៅក្នុងក្រមគេមានប៉ូលីសគេមានទាហានគេមាន PM គេមានកងតបគេអាចនឹងធ្វើបាបយើងដូច្នេះហើយកលៃណាដែលខ្សោយកលៃណាដែលខ្សោយគឺនៅតាមជនបទនៅតាមកលៃដតៃផ្សេងផ្សេងទៀតភូមិឃុំសង្កាត់អីៗពេលនោះហើយដែលយើងអាចនឹងធ្វើសកម្មភាពជួបជុំគ្នាទោះបីជាយើងជួបជុំគ្នាគេក៏មិនអាចនឹងដឹងបានដែរបើយើងធ្វើគ្នាឲ្យវាតូចគឺខ្ញុំថាចាប់ដើមពី6នាក់ទៅយើងនិយាយគ្នាធម្មតាយើងញ៉ាំបាយពេលធម្មតាយើងអាចនិយាយគ្នាបានតើមានចាំបាច់ទៅជួបជុំគ្នាច្រើនអីដូច្នេះហើយយើងចាប់ដើមរួមគ្នាធ្វើជាក្រុមតូចៗសម្រាប់ការពារជីវិតយើងកុំឲ្យស្លាប់ដំបូងផុតការពារជីវិតយើងកុំឲ្យស្លាប់កាលណាការពារជីវិតយើងមិនស្លាប់ហើយយើងត្រូវមានបាយទទួលទានបានគេថាយើងត្រូវមានមុខរបរសម្រាប់ចិញ្ចឹមជីវិតដូចបីជាជិះម៉ូតូដាក់ម៉ូតូឌុបក៏ដោយលក់បាយក៏ដោយលក់ស្អីស្អីក៏ដោយគឺថាជារបរដែលយើងអាចរកលុយសម្រាប់ចិញ្ចឹមជីវិតរាល់ថ្ងៃបានតែបើសិនជាខ្វះដើមទុនខ្ញុំបានជម្រាបហើយតាមរបៀបប្រទេសដទៃទៀតដូចជាតៃវ៉ាន់ក៏ដោយប្រទេសច្រើនណាស់ដែលគេធ្វើរបៀបហ្នឹងអ៊ីស្រាអែលអស់លោកនៅក្នុងស្រុកហ្នឹងគេនឹងជួយសុំមកខាងក្រៅស្រុកខ្មែរនៅក្រៅស្រុកយើងថា sister city sister ហ្នឹងគឺពាក្យថាជាបងប្អូនស្រី sister ហ្នឹងជាបងស្រីស្រីគឺជាបងប្អូនគ្នាអ្នកនៅខាងក្រៅឲ្យជ័យលុយសម្រាប់យកទៅធ្វើការរកទទួលទានហើយសម្រាប់យើងសងគេវិញមួយខែ10ពួកសងមួយខែ10ក្នុង10ខែក៏យើងនឹងបានចប់ដូច្នេះហើយជារបៀបមួយទៀតដែលធ្វើឲ្យយើងមានលទ្ធភាពនឹងរកទទួលទានដោយមិនបាច់ទៅយក credit មិនបាច់ទៅខ្ចីលុយបង់ដែលវាការប្រាក់វាច្រើនហើយយើងនៅសល់លុយនឹងទីនឹងពង្វល់តទៅបងប្អូននៅកន្លែងដទៃទៀតឲ្យមានការរកទទួលទានគ្រប់គ្នាដល់យើងរៀបរចនាសម្ព័ន្ធនឹងបានហើយក្រុមតូចតូចហើយយើងចងគ្នាយើងចងឲ្យស្គាល់គ្នាដើម្បីអីដើម្បីគេអ្នកដទៃទៀតគេជួយមកការពារយើងពេលដែលក្រុមយើងមានអ្នកមកឆាឆៅក
crom đợt thời tiết ái đang trốn một chuối cà phê dương nhẹ chật càng bỏ dương cà phê dương như thế này hơi rương bỏ sen out vì ớt miền này thì bỏ sen out bờ sân chỉ bỏ lô bỏ sen out hơi vì khăm miền nhẹ sầm thế cả ăn ra chiết trầm trơ cả bỏ sen out vì ớt miền này thì cả bỏ sen out nên crom đợt chia lọc lại như thế này hơi sông ở đâu vô rồi cho bác nông rương nằm trơ ta riệp trong thôi chẳng លុត្រាដែលយើងមានរចនាសម្ព័ន្ធយើងគ្រប់គ្រាន់ហើយសម្រាប់ការពារខ្លួនយើងហើយការពារឧត្តមគតិជាតិនិយមការពារឧត្តមគតិលទ្ធិប្រជាធិបតេយ្យ democracy ការពារយុត្តិធម៌ justice ហើយមាន freedom យើងអាចនឹងសម្រេចចិត្តដោយខ្លួនយើងនោះទើបប្រទេសយើងអាចនឹងរីកចម្រើនទៅថ្ងៃក្រោយកាលបើគ្មាន democracy គ្មានលទ្ធិប្រជាធិបតេយ្យគ្មានតម្លាភាពក្នុងការបោះឆ្នោតទេការបោះឆ្នោតនោះវាមុខតែជាការបោះឆ្នោតលបដៃអត់មានប្រយោជន៍តទៅសោះខ្ញុំសូមបញ្ចប់ប៉ុណ្នេះចុះគាត់តែរំលឹកឡើងវិញថាសូមឲ្យបងប្អូនងើបឡើងចេះស្រឡាញ់ជាតិឡើងយល់ថាស្អីជាប្រយោជន៍ជាតិកុំទៅធ្វើរបស់ដែលកុំចូលចិត្តចង់បានលុយដូចគេទិញស្រុកខ្មែរសប្តាហ៍ថ្ងៃអញ្ចឹងគេយកមកទិញគេយកលុយទិញទូចណាស់មកទិញយករ៉ែយកមាសយកដើមឈើយកដីយើងគឺគេស្និតបោករបស់គេធ្វើអញ្ចឹងគេមកគេជួល99ឆ្នាំគេជួលស្អីគេយកមនុស្សគេដាក់មកពេញក្នុងស្រុកយើងហើយយើងមិនក៏ល្ងងមិនមិនក៏នៅតែមើលមិនឃើញគេរបៀបដែលគេទិញពីដើមគេហៅប្រាក់ដួងគេយកប្រាក់ដួងហ្នឹងគេមិនដឹងជាប្រាក់ដួងហ្នឹងមុខយ៉ាងម៉េចទេប៉ុន្តែគឺថាគេយកមកគេចាយលុយឲ្យយើងគេទិញអីស្អីហ្នឹងឲ្យយើងទៅកាប់ដើមអីស្អីយើងអានឹងបើតាមខ្ញុំយល់វាមិនគេយកលុយយករបស់ទៅក្នុងព្រៃទេគឺថាគេយកមកគេទិញអីស្អីគេឲ្យយើងកាប់ដើមអីស្អីយើងកាប់ដើមអីស្អីអស់ទៅគេយកប្រគល់កែវហ្នឹងទៅគោលកែវហ្នឹងគឺថាគ្រាន់តែជាគំនិតទេតាមការពិតទៅគំនិតថាប្រកែវហ្នឹងគឺជាអ្នកមានប្រាជ្ញាអូខេអ្នកខ្លះទៀតយល់ឃើញថាគោលកែវហ្នឹងជាសត្វមែនទេវាមិនដែលមនុស្សណាកើតកូនមកគោទេអស់លោកអានឹងសូមឲ្យអរលោកពិចារណាឲ្យទៅប៉ុន្តែថាខ្ញុំមិនចង់និយាយដល់ប៉ុណ្ណឹងទេគ្រាន់តែចង់និយាយថាសូមកុំឲ្យបងប្អូនចាញ់បោកគេតទៅទៀតរបៀបដែលគេយកមកសម្លាប់យើងហ្នឹងគឺគេយកលុយហ្នឹងឲ្យមកសម្លាប់យើងគេយកលុយបន្តិចបន្តួចហ្នឹងមកគេបោកបញ្ឆោតយើងឲ្យយល់ថាគេធ្វើនឹងល្អចំពោះយើងទេដូចជារឿងវត្តដែលខ្ញុំថាអញ្ចឹងគេយក1000 2000យកមកចូលជាមួយយើងគេថាអូគេសប្បាយចិត្តគេមកចូលជួយវត្តគេសុំយកដាក់រូបគង់ស្អីនឹងសម្រាប់គេជាអ្នកបន់ស្រន់តាមគង់ស្អីតាមការពុតគេយកមកគេប្រែកលៃសាសនាយើងឲ្យទៅជាសាសនារបស់គេយើងជាអ្នកកាន់សាសនាពុទ្ធសាសនាហិនយានគេជាសាសនាមហាយានដូច្នេះហើយគេចង់បដូរយើងឲ្យទៅជាយួនហើយយើងមិនក៏នៅតែមិនទាន់ដឹងកន្លែងហ្នឹងមីដឹកនាំវត្តអារាមទាំងអស់ពុទ្ធអានេចៅអធិការប្រធានវត្តអាចារ្យទាំងអស់មិនក៏ល្ងងមិនក៏ភ្លឺមិនក៏ខ្វាក់មិនក៏មើលមិនឃើញសូមអរគុណចំពោះការយក